គម្រោងសាងសង់ស្ពានអាកាសស្តុបផ្សារសិនជូរីផ្លាសាក្រុងនឹងចាប់ផ្ដើមសាងសង់ពីខែមីនាខាងមុខនេះដោយប្រើប្រាស់រយៈពេលសាងសង់ជាង14ខែ គម្រោងសាងសង់ស្ពានអាកាសផ្លូវ2004ស្ថិតនៅផ្លូវប្រសពរវាងមហាវិថីផ្សារព័រុស៊ីនិងវិថីសម្ដេចចៅវាវាំងគង់សំអល់ផ្លូវ2004គ្រោងនឹងស្ថាបនាចាប់ពីខែមីនាឆ្នាំ2025ខាងមុខនេះហើយដោយប្រើប្រាស់រយៈពេលនៃការសាងសង់ចំនួនជាង14ខែពលគឺស្ថាបនាឲ្យបានរួចរាល់នៅមុនពេលដែលកម្ពុជានឹងធ្វើជាម្ចាស់ផ្ទះនៃការប្រកួតកីឡា SEA Games ឆ្នាំ 2028 នេះបើតាមការបញ្ជាឲ្យដឹងនៅក្នុងកិច្ចប្រជុំមួយនៅសាលារាជធានីភ្នំពេញក្រុមអធិបតីភាពលោកគុំស្រេងអភិបាលរាជធានីភ្នំពេញលោកសောថេសស្នងការនគរបាលរាជធានីភ្នំពេញលោករដ្ឋលេខាធិការនៃរដ្ឋលេខាធិការដ្ឋានអាកាសចរស៊ីវិលតំណាងក្រុមហ៊ុន OCIC និងមានការចូលរួមពីមន្ត្រីជំនាញមួយចំនួនទៀតលោកសំពិសិដ្ឋប្រធានមន្ទីរសាធារណការនិងដឹកជញ្ជូនរាជធានីភ្នំពេញបានបង្ហាញពីគម្រោងនៃការសាងសង់ស្ពានអាកាសនេះថា គម្រោងស្ពានអាកាសផ្លូវ2004នឹងចាប់ផ្ដើមនៅខែមីនាឆ្នាំ2026ដោយប្រើប្រាស់រយៈពេលជាង14ខែហើយក្នុងរយៈពេលនេះរហូតដល់ខែមីនាក្រុមជំនាញនឹងធ្វើការសិក្សាពីផ្លូវវាងនិងធ្វើការសិក្សាពីផលប៉ះពាល់មួយចំនួនស្ពាននេះនឹងធ្វើឡើងស្របពីលើបណ្ដោយផ្លូវសាព័ររុស៊ីគ្រប់ពីលើផ្លូវ2004ប្រសពជាមួយនឹងផ្លូវ 2011គម្រោងស្ពានអាកាសផ្លូវ2004នេះមានប្រវែង516.2ម៉ែត្រ ប្រវែងបណ្ដោយទួលស្ពាន233.9ម៉ែត្រប្រវែងទទឹងទួលស្ពាន15.8ម៉ែត្រកម្ពស់ទួលស្ពានត្រង់ចំណុចកណ្ដាល 5.0 ទៅ 5.5 ម៉ែត្រលោកឃុងស្រីមានប្រសាសន៍ថាស្ពានអាកាសថ្មីនេះយើងនឹងធ្វើការងារទាំងថ្ងៃទាំងយប់ដើម្បីឲ្យរួចរាល់ទៅតាមការក្រុងទុកមានន័យថាធ្វើឲ្យបានរួចរាល់នៅមុនពេលដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះការប្រកួតកីឡា SEA Games ឆ្នាំ 2028 ប៉ុន្តែទោះបីជាយ៉ាងណាក្តីការបង្កើតនៅគម្រោងទី1នៃការកសាងស្ពានអាកាសនៅចំណុចខាងលើនេះលោកឃុងស្រេងនៅតែជំរុញឲ្យមន្ទីរសាធារណការនិងដឹកជញ្ជូនរាជធានីភ្នំពេញធ្វើការសហការជាមួយនឹងក្រុមហ៊ុន OCIC សិក្សាពីការសាងសង់ផ្លូវក្រុមដីនៅចំណុចស្ពាននេះថែមទៀតឲ្យបានលឿនផងដែរថាតើមានផលប៉ះពាល់ទំហំប៉ុណ្ណាហើយក្រុមនឹងចំណាយថវិកាប៉ុន្មាននៃផលប៉ះពាល់នេះ ដើម្បីយើងអាចដោះស្រាយការកកស្ទះចរាចរណ៍នៅតំបន់នេះបានយូរអង្វែងលោកឃុងស្រេងបានបន្តថាស្ពានអាកាសនិងផ្លូវក្រុមដីនៃរង្វង់មូលចំចៅក្រោយពីមានការដាក់ឲ្យដំណើរការនោះលំហូរចរាចរណ៍នៅតាមបណ្ដោយផ្លូវសហព័ន្ធរុស្ស៊ីនិងមុខកកស្ទះចរាចរណ៍នៅផ្លូវ2004ក៏ដូចជាផ្លូវ2006កាន់តែខ្លាំងដោយហេតុនេះទើបរដ្ឋបាលរាជធានីភ្នំពេញធ្វើការសាងសង់ស្ពានអាកាសថ្មីមួយទៀតនៅចំណុចស្តុបផ្សារសិនជូរីផ្លាសាផ្លូវ2004